ងខ្ញុំក្រុងសិលប៉ង្គសូមថ្វាយព្រះពរសម្តេចព្រះបិតាព្រមទាំងអាចព្រមៀបដងជាធិបបដីខ្ញុំសូមបួងសួងគុណកែវទាំង3ថ្វាត់ថ្វាយឲ្យពរជ័យចាំងប្ររោគគីសូមឲ្យប្រជញ្ញនមាយុរាប់រយព្រះវក្សាវាបាយថ្លៃថ្លាកំឡាំងមាំងហើយមីជាមលុកត្រជាក់ដល់ប្រជាជាកំផែងហើយកាពីរាជអបូរីសូមឲ្យបន់ចម្រើនប្រជញ្ញលិចលឺរន្ទឺសំឡាយាយពាសពេញពិភពម៉ាយលោកីសម្រេចជាខុសអបអក្រៃចាស់ដៃថ្វាយប្រពោសំដាច់បីដាអោសំណាន់បាច់បាត់កំណត់ខ្លីនឹងចំបាត់លើកដៃអង្វរណាដងឧត្តមត្រជាងត្រជុំពុនអង្ចាធ្វើបុកចម្រើនប្រជជនបីដាពជាគ្រៀវខ្លាទាំងប្រុងស្រីកំពុងដល់អបអោយសាតបានថ្វាយប្រពរពេញទឹកដីសូមឲ្យបានសុខមានសេរីបានបីបាត់ក្តីទុកថាបុនចម្រើនប្រជជនវស្សា74ជុល75បើតាមចំណាំមិនខុសឯណាមិនតបហៅគូឫស្រីមកដោះសាអោតគំនឹងយូកាអោតស្រីបងកាត់មកពីផ្ទះអលឹកនាងណាក់មានឈ្មោះពីរុកលបាញ់លបីឥឡូវបានជួបអ្នកសុផាស្រីសុផាត្រូវមកពីក្រោយឲ្យរំលងបើមកទៅពីខ្នងឲ្យហៅផុតបើមកពីលើខ្លាយជាទេវបុត្រទៅយកចុះមកជូនពរឲ្យស្រីបានសុខានឹងហើយនឹងញុំអប់សុផាខ្លោបមកពីងសំដីអាយ៉ៃអាកុសាមកវៃអកុន
ងឯងជាគូនឹងស្រីប្រហែលបងឡើងលើវេទិកាបងឲ្យបងមានផែនការយ៉ាងណាសម្រាប់ទៅសួនទៅស្មានជាងឯឡូវចាំស្រាប់ខ្ញុំជំរាបណានាងអើពីតាមលឺតេរីបងសុំជំរាបទៅណានាងចាំស្ដាប់ពីងពេចដែលលិចពីឈាមណានាងហៅមានតាអីចាវិញឆ្ងល់ណាបងមិនឆ្ងល់អញ្ចឹងគេមិនអុចអត់ចឹងអើបងញឹមដូនម៉ាយអើយអូនធ្វើបត់ចម្រើនបុជនអង្គវ3គេផ្អល់ទាំងពិភពលោកីមិនដល់អូនស្រីមិនយល់សោះគេนั่งคือกำลังไม่เคียงบ้าสงปรับไม่บองหอยให้มันมืดแหน่ยังสอบเอิ้นปรับข้าวยังนำบ้านจังกำลังใส่เตรียมมันไปยังไอ้ตาตัวใส่โอ้ยไม่ต้องไอ้มาจังอ่ะตามมาเตรียมจังโยเตรียมติดยังเวลาไม่เต้าแต่ดังรูปไม่เถื่อเรียงแม่เนียงสงปรับกำอ้อยท่อกำลูกไว้กำมือล้อนตัดโลมาได้ไอ้ใต้จะมองอ้าគងអាដាងផាងអាស្គួយចាក់ចំរត់មួយចាក់កុំឲ្យខុសចាំវាយខ្ញុំបែកច្មុះប្រយ័ត្នវៃខំដួលខ្លួនឯងណាស់បងគំໄថាឲ្យចាំតិចលោមកដៃស្រាំដោជុំដែងខ្ញុំមិនខ្លាចអីណាឯងយើងគំតែឡើងមកបលែងណាណាយកណាឯងមកឲ្យវៃខ្ញុំណាក់កាយណាក់សពាវគេហឺហាមានដីធំរូបអ្នកណារូបអ្នកណាគេពួកខ្ញុំហ្នឹងអូយកសើខ្លួនឯងដែលឃើញឯងលោកវៃជីចង្អែលើខ្លួនឯងណាក៏កសើគេបងយើងកសើថានេះស្អាតតែនោះស្អាតឯងអូយខ្លួនឯងកសើអូយរូបព្រៀងគេក៏សំក៏មកមីឯងមកបង្អាក់អីក៏ត្រូវឡាយរាងកត្រាកត្រៀងដូចមើលទៅគៀដូចខ្មោចហ៊ីងហាមបាល់ពងដូចតាមប៉ប៉ិនឡើយចេះតែនិយាយហ្មងណារៀងគេតែប៉ុណ្ណឹងហើយណ៎ឯងចំអន់លេងទេណឹងសុផាស្រីខឹងដឹងបងអីចំអន់លេងទេអស់លោកលោកទៅណាក់ណៃស្មានឈាមវាំងមាត់វិញដូចមាត់ទលេអើមាត់អញ្ចឹងល្អជាងគេល្អណាស់មាត់វាអញ្ចឹងបាយដប់គេឆេពូតញុកតែម្ដងពុទ្ធោអើយអើពុទ្ធោកោតែថាអញ្ចឹងងើផងអូនជំរាបមីប្រងើបងបងអ្នកកំប្រាថ្នារូបស្រីមើលមុខមើលមាត់ខ្ញុំឲ្យចាក់បងឲ្យមិនមែនអាយុ20ប្រាប់ប្រងបងឲ្យដឹងសាច់ស្ដីអត្រីអូននាងឯចាំងតាហើយពុទ្ធោអើយអើយពុទ្ធោអ្នកមានមកស្រែកយ៉ាយខ្វាយខ្វាយ
ពួតខ្លួនថាចាស់ហើយអើយប៉ណ្ណឹងមុំទៅចាំងអីអើយណាយម៉ងម៉ែអើយយម៉ងម៉ែណែម៉ងហ្នឹងចាចាស់ថាទៀតណាបងខាងអ្នកកាយអ្នកសុផាភក្ត្រាប្រព្រំញឹមប្រប្រៃអញប៉ណ្ណឹងចាស់ថ្ងៃអីម្សិលមួយថ្ងៃចាស់ជាងទៅទៀតអ្នកកាយអ្នកស្រីសុំលើកដៃជំរាបសម្ដានញាតម្សិលមិញចាស់ជាងទៅទៀតនៅតែខ្ញុំឆ្លៀតទទួលទានបានដាក់ទៀតទៀតនៅដាក់នៅថ្ងៃញាតមើលអីសុំឲ្យក្តីប្រាប់ញាតសម្ដានអោម្សិលមិញលេចបេនឡានទទួលទានបានចាស់ជាងទៅទៀតខ្ញុំនិយាយតែទេបតាសម្ដីនឹងដូចញីជាចង្អៀតមើលបងទទួលចាស់ជាងទៅទៀតមើលបងអ្នកឆ្លៀតទទួលទានអីសុំសួយបងអាម៉ាក់ចាំខាងជាប្រុសរូបអូនជាស្រីបាទបាទខ្ញុំស្រីខ្ញុំចង់ដឹងអូស្រីខ្ញុំមិនខ្ទើយខ្ញុំមិនខ្ទើយចាជម្រាបមីបងឲ្យហើយរូបបងជាប្រុសអូនជាស្រីចុះបងថាចឹងវាមិនគបបីទទួលទានអីណាស្មានណាឈៀងអូនចាំមកឲ្យស្ដាប់ចុះស្រីអីស្រស់ដាក់ឲ្យបានណាចាចាបងឯងឆ្លើយកុំអោយលាអៀងអ្នកបានសួយឈៀងតើទទួលទានអីបើចឹងអ្នកស្ដាប់បងអោយបានកល្យាណមិនលាក់ឲ្យលៀមស្រីបងជម្រាបដោយហើយខ្លៃរួចកាលពីម្សិលមួយថ្ងៃច្បាស់បានដើរជួបនឹងយាយគាត់ស្រែកបោយដៃអោយទទួលទានបងឯងហ្នឹងជួបយាយម្នាក់ខ្ញុំចេះថាថាបងមកពីវត្តយាយអាយុតៅ3ហើយមកពីវត្តណាអើយគាត់ឃើញខ្ញុំហ្នឹងគាត់បោយដៃទៅហ្មងខ្ញុំភ័យបងបងឯងនិយាយអញ្ចឹងគាត់ថាចៅវ៉ៃចៅវ៉ាអាវ៉ាឯងហ៊ានឬមិនហ៊ានមនេះមកយាយឲ្យទទួលទានអាវ៉ាឯងហ៊ានដែរឬអីស្រាប់តែគាត់ចូលទៅក្នុងក្លុកលើកមកតុបពេញយ៉ាងថ្មីថ្មីនៅមានសាច់ក្រកមានសាច់អាំងកេរីនំប៉័ងមាន់ស្ងោរបីគាត់ថាហូបចោចៅកំភៃឲ្យជាងជាបៃឲ្យយាយស្ដាប់អូយចាំតែលោកគាត់មកខ្ញុំបងបងខ្ញុំឲ្យជាងជាបៃចាស់ចាស់គាត់ចូលជាងជាបៃជាងជាបៃបើរឿងនេះទេបងអើយមកខ្ញុំស្អប់មើលស្មានឈាមលោកវាអាម៉េចបានស្អប់ដូចតាមម៉ែអញ្ចឹងម៉ែលោកហើយចុះអាម៉េចអីចុះឲ្យគាត់ទៅកិច្ចបានមកអត់របបម៉ែម៉ែអើយអត់ចេះបដាលស្អប់ម៉ែណាកុំមកឌីលដល់ម៉ែដល់អោខ្ញុំម៉ាបងអាខ្ញុំមកជូនកសែងបងមួយទុកជាអនុនៅវិទ្យាល័យអនុសាវរដែរអូយចូលឆ្នាំនឹងមកល្អណាស់បងឯងមកឲ្យឡើងភ្លីមែនអើយ៉ោបើយោល្អមែនចាចាចាអ្នកខាងនេះត្រង់ជ្រៅបន្តិចហ្នឹងបាទណាស់ដល់ណាហើយមិញចាដល់អូបងថាឲ្យជាងចំៃគាត់ស្ដាប់ជាងចំៃឲ្យយាយស្ដាប់ក៏ប៉ុណ្ណឹងពោះខ្ញុំកំពុងឲ្យឃ្លានឃើញយាយដាក់ទៀនជំហរផ្លាត់ផ្លាត់ចំណៃគាត់ក្រក់ណាស់បងអត់ទៅពេកខ្ញុំស្អប់ណាជ្រៀងជាបៃឲ្យយាយស្ដាប់ម៉ាណាទៅធ្វើបាបគាត់ធ្វើអីឬតែខ្ញុំទទួលស្ទៀងស្មានតែខ្ញុំខ្លាំងពោះវៀនយាយចំណែនហ្នឹងហើយច្រឡំមិញហ្នឹងចាម៉ាណាធ្វើបាបគាត់ធ្វើអីអាយុតៅ3ស្កោអស់ហើយអ្នកនាងកញ្ញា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 អ្ន
មែនតើមិនសម្លឹងផងស៊ីសាច់អីមួយឯងមួយទៀតអាគេមាត់គេមកគោមើលមុតណាស់អ្នកសំប្រាប់មីបងអាហើយបងហើយមើលមុខនេះមាត់លើស្រីអើសុំក្បាលពងស្លាយកូនស៊ីណាណាណាចេញទៅពោះសុំក្បាលពោះស្លាយកូនស៊ីអូននាងពោះធ្វើយាយជីចាឲ្យបងនឹងទៅនៅឯណាមានជាបងឲ្យត្រូវតែរៀបអាត្មាស្នេហ៍ចាំស្ដាប់នាងសុផាធីតាអូនសួរដល់ខ្លីអើខ្លីបាយពីក្រុមផងបានប្រាប់ខ្ញុំបងឲ្យថាដូចមិនដឹងមើលអីអើយពីក្រុមផងពីប្រាប់ពើខ្ញុំថាមុំអូននាងដូចមិនដឹងអីប្រុងបងឲ្យប្រាប់ពើស្រីថាថ្លៃគឺថ្ងៃចម្រើនប្រសាទចម្រើនប្រជាជនព្រះវសាបាទបាទបាទបើចង់សុំសួរតើស្មាននៅជាងតើកើតមាននៅអីថ្ងៃអើណារូបខ្ញុំមិនឆ្ងល់អស់ចាសុផាសុំសួរទៅស្មាននៅជាងចម្រើនប្រជាជនមិនក៏មិនដឹងសុផានាងឡើងនៅថ្ងៃណាមិនមិនដឹងសុផានាងបើចឹងចាំឲ្យស្ដាប់ឈៀងធ្វើថ្ងៃណាវាមានថ្ងៃហ្នឹងហីមិនគួរនិយាយអញ្ចឹងបងថ្ងៃ30ថ្ងៃ31ថ្ងៃ1មិនក៏ត្រួយជីវិតមិនដឹងប្រົບធ្វើថ្ងៃណាមានថ្ងៃហ្នឹងនឹងបងប្រឹងប្រាប់ដល់ខ្លីខ្លីដាក់នេទៀនបាទអូតាប្ររូបធ្វើអំពីអីណាសូមឲ្យសង្ហាសួរតអ្នកស្មានបាទអូនសួរពីអតីតនេទៀនតើអ្នកណាគេធ្វើមុនដំណោះមកណៃណាប្រាប់មីអូនស្រីណថ្លៃកុំលេងបែបមីញេះញងបើញ៉ែញ៉ោះរៀបរាប់ឲ្យក្បាយក្បោះកុំឲ្យចន្លោះសន់ត្រង់ណាអណាបងថាបនចម្រើនពីជួនហ្នឹងកើតពីត្រឹមអ្នកណាប្រកាសហើយបងណាអ្នកណាដែលប្រុកធ្វើមុនគេចាអញ្ចឹងហើយបងដឹងតែឯងអាចារ្យលេងសួរទៅមកបងចង់ដឹងតំណែងតិចទៀតណាបងចង់ដឹងមែនណាចាដំបងបងប្រាប់ថាថ្ងៃ30ហ្នឹងគឺគម្រប់បងចម្រើនភាសាចម្រើនប្រជាជនភាសាស
ម្ដេចប្របីតាយើងណាបងណាចាក៏ប៉ុន្តែអូនចង់សួរពីអតីតនៃទៀនមានរឿងវាចាពីព្រេងនាយមកអ្នកណាជាអ្នកផ្ដើមធ្វើមុនគេណាចុះមិនក៏មិនសួរតាអាចារ្យមិនអើខ្ញុំទៅសួរតាអាចារ្យវិញណាបងចាគាត់យូយសាច់ក្តៅដូចកូនឆ្មាមកជិះកូននេះអាចារ្យគាត់ចេះធរចេះអាយច្រើនបងឆ្លើយទៅក៏លោកវាមិនចំតាមក្បួនច្បាប់តែលោកគេប្រកាន់អូនឯងប្រកាន់អីណាចាមិនមែនទេបងអញ្ចឹងអីទេបាទតែបងឯងមិនមែនណាបងចម្រើនបុជនមួយម៉ៃកាត់មកពីត្រឹមណាអោបងចម្រើនបុជនមកកាត់មកពីត្រឹមណាកាត់ពីត្រឹមអាយុនៃវត្តតណ្ណងកុមារឆ្លើយប្រាប់សុផាដោយខ្លីខ្លីសៅអតាសុផាស្ដាប់បានដែរឬអីហ្នឹងបងឡាយតាមកំឡប់ពងសៅអតាសុផាស្ដាប់បានដែរឬអីជាព្រះអង្គការបញ្ញិនស្រីស្រីស្ដាប់បានហើយឬនៅវិញទៅអូនពោសុំជំរាបជាសន្តានញាតអត់ជាញាតវែងអន្លាយសូមជំរាបសន្តានញាតឲ្យបងឆ្លើយបន្តទៀតនៃចាំស្ដាប់ចុះស្រុកពងាធរីកាលណោះឯកណាមានព្រៀមពីរអ្នកជាមិត្តភ័ក្ដិជាមួយគ្នាសម្បូរសម្បត្តិហើយត្រប់ជាទៅដល់40កោតឯណោះព្រៀងពីរអ្នកហ្នឹងមានសម្បត្តិច្រើនណាស់40កោតចាចាបាទដល់រស់យូរយូរទៅធន់ត្រង់នឹងត្របសម្បត្តិអូននាងស្ដាប់បងមួយម៉ាត់ក៏ទៅបួសជាតបងអោជំទើស្រីឯស្រស់បួសជាតបកនៅក្នុងព្រៃឯងកាន់ឡំជំទើស្រីស្រស់នួនល្អងតបោះទាំងពីរអ្នកសុផាស្រីថ្លៃយាយអើណថ្លៃក៏តាំងឲ្យបែកចិត្តពីគ្នាបែកចិត្តយ៉ាងម៉េចបងមិនឆ្លួយទេតែកណ្ណចង់ដើរផ្លូវក៏គ្នាមួយទៅដណ្ដឹងប្រពន្ធជំទើស្រីស្រស់ពុំមីងាគេហៅថៃចង់បានភ័ក្ររាយបែកចិត្តពីគ្នាណាអូនស្រីចំណែកគេព្រៀម
ទីអីមួយពោះជាតបោះរសាសិល5សិល8មិនតន់លាយចាក់សិក្ខាបាត់អីស្រីនាងស្ដាប់តទៅមុខកើពពន់ទូចតង់ប្រងបងប្រឹងដាក់ទុកស្រីស្រក់កែវទលុកក៏មានកូនមួយល្អអស់យ៉ាបានកូនមកវិញហ្នឹងអូព្រាមពីរនាក់ហ្នឹងម្នាក់ក៏សឹកមករកប្រពន្ធសឹករកប្រពន្ធបានកូនបានកូនមួយចាចាអូអ្នកកាយអ្នកក៏មុំប្រសូតទីមកបុតនៃតាកូនល្អហើយអស់យ៉ាស្លេះតណេះបងមិនស្ដីថ្លែងអំពីព្រាមជាតបោះរលឹកមិត្តភក្តិពុនពេកក្រៃមកម៉ៃមានកាលហើយសម័យមកសួរសົບទុកដល់សំឡាញ់ដល់ចិត្តរងអានចិត្តមេត្រីចិត្តខ្នក់ខ្និចខ្នងខ្នាញ់អត់ដល់ចិត្តនឹងត្រីក៏ប៉ុណ្ណឹងខ្នាក់ខ្នាញ់ញ៉ៃខ្នាញ់ស្រីយ៉ៃចង់មកលេងជាមួយសំឡាញ់ដែលមានប្រពន្ធប្អូនស្រីដល់ពេលមកដល់ឡើយកាលណាព្រាមពីរនាក់ប្រពន្ធនៃប្តីហុចទៅក៏តាំងលើកិច្ចដៃថ្វាយបង្គំដល់តបោះចាចាពីរនាក់ពេញប្រពន្ធសុខសុខទុកលើកដៃថ្វាយបង្គំចាចាត្រូវតែអញ្ចឹងហើយចាចុះមិនចាយទៀតទៅពៅនាងស្ដាប់បងចុះចំណែកជ័យខាងតាយបោះកោបិសិទ្ធទីពយជ័យអាយុវណ្ណៈសុខៈបលៈតបដិភាណៈកើតមាសកើតប្រាក់សម្បូរសម្បត្តិពុនពេកក្រៃឲ្យអ្នកតាំងពីអ្នកប្រពន្ធប្តីមានអាយុវែងអ្នកសុផាអូឲ្យពូពីអ្នកប្តីប្រពន្ធចាចាពីអ្នកប្តីប្រពន្ធឲ្យឃើញអញ្ចឹងពុស្ទឹកងៃវឹងបងដោះសាទៅដឹកងៃដៃបាត់នៃត្រាឲ្យថ្វាយបង្គំតបោះសាជាថ្មីដល់តែតបោះឲ្យពររកដាច់ដៃកូនមួយទៀតចាចាប៉ុន្តែពេលនោះកៃអ្នកសុផាមិនដឹងជាអកាយកសលអីស្រីអើយអើណាស្រីតបោះមិនព្រមថ្វាយពរជ័យទេអត់ឲ្យពរតបោះមិនព្រមឲ្យពរកុមារហ្នឹងពីអ្នកប្រពន្ធនៃប្តីគេក៏មិនណាយទុំនេដល់មិនឲ្យបយកូនអីចឹងហើយមានស្នាក៏សួររឿងហេតុសាជាថ្មីមិនញ៉ៃឡើយក៏តបោះមិនព្រមជុំពោះព្រមថ្វាយជ័យចុងដំណើរឲ្យហេតុអីស្រីនឹងស្ដាប់បងទៅទៀតអស់ងាយសន្តានញាតនឹងជើញហើយប្រងព្រាតកំពុងតែស្ដាប់ពាក្យសម្ដីបានជាតបោះងាយមិនឲ្យពោលបិទកូននុកនៅតែ7ថ្ងៃគឺយ៉ាងម៉េចអូនណាយអូនស្រីជីវិតខ្សឹងខ្សៃដល់កុមារអីបងម៉ាម៉ាត់បងឲ្យតើមានហេតុយ៉ាងណាចាអើយសុំសួយបងមកម៉ាត់បងឲ្យតាមានហេតុយ៉ាងណាតាបងមិនអោយបោកុមារហេតុការយ៉ាងណាសុំបងអស្ដីដូចជាបងឲ្យឆ្លើយប្រាប់ថានៅទ្រវៀងតែ7ថ្ងៃ
ស្រីអើយអើនៅស្រីកុមារសិនខ្សៃតែម្ដងចុះសិនខ្សៃដោយរបៀបណាសូមឲ្យប្រងអ្នកងៃប្រងចងក្រងជំទើស្រីស្រស់កាយនួនល្អងស្ដាច់វេស្សវ័នអើនៅស្រីបានបញ្ជាឲ្យអវរុលឡើយលតយៈអវរុលកយៈអនុមេធធំប្រពន្ធតម្រៃហើយប្រាប់នឹងកំណត់7លេខថ្ងៃឲ្យផ្ដាច់បល័យជនកុមារស្ដាច់វិសវ័នបញ្ជាចឹងមក7ថ្ងៃទៀតត្រូវអាយៈវវវយមកយកវរលកយៈបាទត្រូវមកស៊ីកុមារហ្នឹងត្រូវមកផ្ដាច់ជីវិតយកហ្មងអូអូអូចាំតិចទៀតទៅណាបងណាហេដូចបែកញើសជោកហើយអ្នកជាស្មានមិនអីទេបងអូនណាយអើយអូនណាឯងចង់ដឹងពងសៅបតាសុំជម្រាបអ្នកសុផាតរមុខទៀតហ្នឹងចាយូរដូចចង់ផ្លិចអ្នកផ្លិចអីទេបងឯងចេះតែខ្នាក់ខ្នក់ដាក់ខ្លួនអូជម្រាបពីអ្នកសុផាឲ្យយល់លីកានៅប្អូនស្រីប្តីប្រពន្ធក៏សួរថាចុះធ្វើដូចម៉េចតបោះដើម្បីឲ្យរួចពីការបល័យនេះចង់ឲ្យកូនខ្ញុំដល់លឺសូរតបោះណែលោកមានពុទ្ធដីកាថាកូននឹងរស់បាន7ថ្ងៃទៀតទេឪពុកម្តាយតែងតែព្រួយបារម្ភឲ្យណាបងហើយដល់នេះទូលបោះឆ្លើយប្រាប់ដោយមេត្រីបើចង់ឲ្យកូនអ្នករស់កាយផុតខ្សឹមខ្សៃដល់ទទួលព្រះសម្មាឲ្យទៅជួបព្រះពីអ្នកប្រពន្ធនៃប្តីមកម៉ាយកញ្ចោយាតត្រាជួបតួអង្គប្រសម្មីមកក៏សួយសពសាច់ក្តីព្រះអង្គក៏ទ្រង់ឲ្យប្រថាបើសិនចង់ផុតពីឲ្យស្លាប់ឲ្យធ្វើឲ្យបន់7យប់7ថ្ងៃព្រះក្រាបចឹងឲ្យធ្វើបន់អីទៅបងបន់ចម្រើនបច្ចុប្បន្នអូអូអញ្ចឹងណាមានព្រះអង្គសំដែងព្រះបរិត្តណាយទេសនាមានលោកយាយលោកតាឧបាយសក់ឧបាសិកាទាំងប្រុសស្រីណែគម្រប់ម៉ាយ7ថ្ងៃទើបក៏មកបានរួចរស់កាយបងកុមារអញវាខ្ពស់អេអូនឡើយលោកគុំអានិសង្ឃអើយកុមារអើយខ្ពង់ខ្ពស់កុមារក៏បានរួចរស់ផុតពីស្លាប់នៅប្អូនស្រីអវរុលឡើយលកយៈវាតារោកុមាររហូតទៅដល់តែ7ថ្ងៃតែ8ថ្ងៃរោ8ថ្ងៃវាវល់វែងដោយសារអានិសង្ឃវែងហួសអានិសង្ឃធ្វើប៉ុនចម្រើនប្រជជនហ្នឹងវាវែងក៏ឲ្យចំណាត់7អានោះរោដល់8រោនៅតែមិនឃើញ8រោមិនឃើញចាចារួចរស់ហ្មងចាមិនស្ដាប់បានដែរឬអីអង្គជិនស្រីប្រុសទេសនាហុចថាប៉ុនចម្រើនប្រជជនមកឲ្យកើតមកពីត្រឹមណាកើតពីត្រឹមអាយុវត្តតណង្គមាដោយបងដោះសារប្រាប់អូនហើយបងប្អូនខ្ញុំជាអ្នកមានថ្លៃ
ាអ្នកស្មានណាអធិមអោទៅអាយក៏ទៅចុកអើយអត់ខាន់ទេស្រីសោះបងបាច់ខត់ណានាងល្បិតដៃចិត្តដៃស្មានឈៀងឈៀងក៏ដៃចិត្តពីនាងដែរបងណាបាទមកចាស់ចិត្តអូនអើយអញធុញយ៉ាងណាអូយបងថ្ងៃនឹងចាយអស់បីទៀតតែយើងចាស់តែសេចក្តីស្នេហាក៏នៅតែកើតមានដែរណាបងតែបងមានស្រឡាញ់អូនខ្លះទេអូនយាយចឹងអូនខ្មាស់គូអាយាយគ្នាឯងមានអ្នកណាបងម៉ាយាយណាណែសំខាន់ដល់ខ្មាស់អីទៅក្មេងដល់គ្នាអូនឯងថាម៉េចមិញមើលតែបងមានស្រឡាញ់អូនខ្លះទេមានបងហើយអូនណាយដូចពាក្យចាស់បុរាណលោកបានពោលថាអូបុរាណលោកពោលថាម៉េចទៅបងគ្មានក្មេងឯណាដែលវាមិនចេះស្រែកយំគ្មានឃ្មុំឯណាដែលវាមិនតិចមានមរិចឯណាដែលមិនហិលគ្មានអំបិលឯណាដែលមិនប្រៃគ្មានចៃឯណាដែលមិនខំគ្មានម៉ាំឯណាដែលមិនធំក្លិនទេណាអូនព្រះម្ចាស់អើយបានសេចក្តីថាបងពិតជាស្រឡាញ់អូនមែនឬបងម្ចាស់ចាត់អូនអើយយ៉ាងណាហើយនិយាយអញ្ចឹងបងអាណាអូនឡើងផ្លាស់ផ្ទះស្អីណាខ្ញុំទៅនៅនោះវិញហើយនៅឯណានៅក្រុមស្គៀងអត់ទេទៅនៅក្រុមស្ពានមិនមើលអាកំប៉ងអាពាកនោះនៃណាអូនខ្ញុំទៅនៅចន្ទរែក្រុមអញ្ចឹងចាងប់ទៅអីដូចគ្នាហ្មងអូយមិនខ្មោចខ្ញុំដល់ខែទឹកលិចអញ្ចឹងនៅម្បានអញ្ចឹងទៅក្នុងដែរទៅណាក៏មិនឃើញនៅតែខាងលើហ្នឹងចាក់ហែលើហ្នឹងអូយចិត្តតែនិយាយហ្មងគេចាំងហែក្រុមគាត់ទៅនៅចាំងហែលើគេនៅមិនបានគាត់ទឹកលិចដល់ឆ្លុះខ្ញុំងប់អូយខ្ញុំហូតប៉ុណ្ណឹងជឿដែរអ្នកពុតខ្ញុំចឹងចាស់ហើយបាបណាចិត្តវោធោអាអូយអីក៏ប៉ាកែសេកសាមណាស្មានឈៀងតែចេញមកតែចឹងសេកសាដូចសេកសំសេកណានៅក្រុមសេកនឹងនេះសេកណាពងពីសេកនឹងសេកឈ្មោលហើយចាក់ស្អីក៏វែងឆ្ងាយម៉ាស់អានេះវាកំណាបកាប់ជួនវាមិនទាន់អស់អីក៏យ៉ាងហ្នឹងបងអាបាទខ្ញុំចង់ទៅហៅបងឯងវត្តលងៀនវាឆ្លើយមើលប្រពែមិនចឹងប៉ុណ្ណឹងបានហើយណាបងណាដាច់ចិត្តណាអីតែអូនចង់ពីរੂពីបងតិចបានទេបងមិនចេះតែបានហើយមនុស្សស្រឡាញ់ស្រីម៉េះហើយតែគេប្រើមិនចេះដែរបងមិនធ្វើមិនបើចឹងបងច្រៀងតាណាហើយទៅរួមតិចមកណាបងណាអាខ្ញុំជូនដំណើរអ្នកបន្តិចណាជូនដំណើរមែនទេបងអរគុណចា៎សម្ដេចអូរបស់យើងរួចសពគ្រប់ហើយហ្នឹងឯងចា៎ឲ្យព្រះអង្គមានបុជុននឹងមានយុគរាប់រយព្រះវសាក្រុមនឹងកូនចៅទីពឹងជាបង្អែកទៅថ្ងៃអនាគតណាទឹកប្រកាសមែនហើយបងជូនពរពូជំនាញបន្តិចណាចាចាណែបងលឺអើយកូនលន់ណែអើយរដូវអើយដើមឆ្នាំក៏មួយឆ្លៃផ្ដាំក៏មួយអាលីអើយអាយកូនលន់រដូវចុងឆ្នាំមិនក៏មួយអាយឆ្លៃផ្ដាំក៏មួយលីបងលឺអាយកូនលន់ណែអើយឆ្លៃឆ្លងគ្នាពុំងារធ្វើឲ្យបងមុំស្រងោចញាចិត្តទេ
គឺស្រស់កាយឲ្យបានសុខឲ្យបានស្រណុកមួយឆាក់ជីអាវិតអញទៅចង់អើយអីបាត់នៃសុខអស់មួយជីវិតបសិទ្ធពីពោជ័យប្រជាទាំងឆ្ងាយជាតិតើយ៉ាងសូមបាលមូលមិត្តក្រុមគ្រួសារថ្វាយពរអើយជោគជ័យបវរដល់អង្គបីអើដល់ហើយយឺនយូរអើយរាប់រយប្រាំវស្សាដល់ជាតិខែមរាជ្រកក្រមអើមកលុបបាត thiệt mà ơi bán muôn muôn ơi muôn nơi rộp tèng ngày tèng ơi dục bán